អប្បមាទោអមតំបទាំងបមាទោមច្ចណោបទាំងអប្បមត្តានមីយន្តិយេបមត្តាយថាមតាអេតាំងវិសេសតោញត្វាអប្បមាទមហិបណ្ឌិតាអប្បមាទេបមោតន្តិអរិយានំគោចរិរតាតេជាយិណោសាតតិកានិច្ចំតលៈប្រកមាភុសន្តិធិរានិព្វានំយោកខេមੰអនុត្តរំសេចក្តីមិនប្រមាទជាផ្លូវនៃសេចក្តីមិនស្លាប់សេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់ជនទាំងឡាយដែលមិនប្រមាទហើយឈ្មោះថាមិនស្លាប់ជនទាំងឡាយដែលប្រមាទហើយទុកដូចជាមនុស្សស្លាប់ទៅហើយពួកបណ្ឌិតបានជ្រាបនៅដំណើរនេះដោយប្លែកគ្នាទើបស្ថិតនៅក្នុងសេចក្តីមិនប្រមាទរីករាយក្នុងសេចក្តីមិនប្រមាទបណ្ឌិតទាំងនោះជាអ្នកត្រេកអរក្នុងធម៌ជាគោចរនៃអរិយបុគ្គលទាំងឡាយមានការពិនិត្យជាប្រក្រតីមានព្យាយាមជាប់តគ្នាមានសេចក្តីប្រឹងប្រែងមាំមួនជានិច្ចជាអ្នកមានប្រាជ្ញាតែងប៉ះពាល់នៅព្រះនិព្វានជាទីក្សេមចាកយោគៈជាគុណជាតិដ៏ប្រសើរបំផុតអនុមោទនា។